សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកមើលពី Technic លើកទឹកចិត្តខ្លួនឯងដើម្បីសម្រេចគោលដៅជីវិតវិញម្ដងបាទគ្មានគោលដៅណាដែលអាចសម្រេចទៅដោយមិនបានរៀបចំផែនការទុកជាមុននោះទេជោគជ័យទាំងអស់ក៏មិនកើតឡើងដោយមិនមានការតាំងចិត្តនោះដែរផែនការសុខភាពក៏ដូចគ្នាដើម្បីទទួលបានជីវិតប្រកបទៅដោយផាសុខភាពចាំបាច់ត្រូវរៀបចំផែនការតាំងចិត្តចេះលើកទឹកចិត្តដើម្បីឈានទៅដល់គោលដៅបាទពេលនេះខ្ញុំនឹងរៀបរាប់ពីវិធីសាស្ត្រខ្លះៗលើកទឹកចិត្តគ្នាយើងគឺអាចសម្រេចគោលដៅសុខភាពបានយ៉ាងល្អបាទមនុស្ស 80% នៅជុំវិញពិភពលោកមិនបានកំណត់គោលដៅសម្រាប់ខ្លួនឯងនិងប្រមាណជា 70% ប្រជាជាតិមិនអាចសម្រេចគោលដៅរបស់ពួកគេចង់បានដោយសារបញ្ហាសុខភាពកើតមានឡើងគ្រប់ពេលយើងគួរដឹងពីរបៀបថែទាំខ្លួនឯងដោយអនុវត្តតាមវិធីសាស្ត្រមានប្រសិទ្ធភាពទាំង5នេះទី1គឺកំណត់កត្តាលើកទឹកចិត្តពីខាងក្នុងឥរិយាបថមនុស្សម្នាក់ៗផ្អែកទៅលើការសរសើរទៅនឹងលើកទឹកចិត្តការលើកទឹកចិត្តទាំងពីក្នុងឬក៏ខាងក្រៅជាហេតុផលនាំឲ្យយើងអាចបង្កើនសមត្ថភាពពិតប្រាកដមួយលើកទឹកចិត្តពីខាងក្នុងសំដៅទៅលើឥរិយាបថជុំវិញជំរុញពីក្នុងខ្លួនយើងផ្ទាល់ស្វែងយល់ពីផលវិជ្ជមានរយៈពេលវែងដោយយកការលើកទឹកចិត្តពីខាងក្នុងមកប្រៀបធៀបហេតុនេះលើកទឹកចិត្តពីខាងក្នុងគឺជាមូលដ្ឋានស្នូលមានឥទ្ធិពលកាន់តែខ្លាំងសម្រាប់មហិច្ឆតាជំនះគោលដៅរបស់យើងឧទាហរណ៍ថាបើយើងចង់សម្រកទម្ងន់ដើម្បីទទួលបានសុខភាពល្អនិងជួយយើងអាចបំពេញមុខងារបានប្រសើរជាងមុននៅកន្លែងធ្វើការមានថាមពលកាន់តែច្រើនអាចមើលថែគ្រួសារជាដើមនោះគឺសុទ្ធតែជាការលើកទឹកចិត្តខាងក្នុងបើធៀបទៅនឹងជំរុញពីខាងក្រៅដូចជាការព្យាយាមសម្រកទម្ងន់ដោយគ្រាន់តែដើម្បីមើលទៅរាងស្អាតឬក៏ចូលរោងការជាដើមដើម្បីទទួលបានជោគជ័យជាមួយនឹងគោលដៅសុខភាពរយៈពេលវែងគ្នាយើងគឺត្រូវកំណត់និងជំរុញទឹកចិត្តពីខាងក្នុងដើម្បីបន្តផែនការបានយូរអង្វែងអ្នកអាចសាកល្បងបិទភ្នែករយៈពេល3នាទីស្រមៃថាយើងកំពុងតែមានសុភមង្គលនិងមានសុខភាពល្អដែលព្យាយាមផ្ដោតទៅលើអ្វីដែលយើងមើលឃើញគិតអំពីកត្តាសំខាន់នៃការលើកទឹកចិត្តឬក៏កត្តាណាមួយនាំឲ្យយើងកាន់តែពុះពៀរអាចផ្ដោតទៅលើគោលដៅខាងក្នុងដែលមានដូចជាមានអារម្មណ៍ខ្លួនឯងមានសុខភាពល្អសប្បាយចិត្តដោយសារតែកំណើនអរម៉ូនទទួលបានពីការហាត់ប្រាណអ្វីដែលសំខាន់បំផុតសួរខ្លួនឯងថាអ្វីជាកត្តាជំរុញទឹកចិត្តយើងបន្តអនុវត្តផែនការឲ្យបានយូរអង្វែងនិងសម្រេចបានគោលដៅជីវិតប្រសើរល្អមួយទី2គឺបង្កើតគោលដៅតាមរូបមន្ត SMART SMART គឺមកពីពាក្យថា Spatial
ដែលមានន័យថាជាក់លាក់គឺអាចវាស់ស្ទង់អាចសម្រេចបានភាពជាប់តាក់តងទៅនឹងពេលវេលាដែលត្រូវបានចាត់ទុកជានិច្ចជាកាលកំណត់គោលដៅដែលមានប្រសិទ្ធភាពត្រូវប្រកាសថាគោលដៅយើងបានកំណត់ត្រូវតែលេចរូបរាងនិងត្រឹមត្រូវច្បាស់លាស់អាចវាស់វែងជាមួយនឹងពេលវេលានិងត្រូវភ្ជាប់ទំនាក់ទំនងជំរុញទឹកចិត្តពីខាងក្នុងរូបមន្ត Smart គឺមានលក្ខណៈសាមញ្ញអាចចាប់ផ្ដើមពីការឡើងចិនដើជើងនៅកន្លែងធ្វើការឲ្យបាន5សប្តាហ៍បាទ5ថ្ងៃក្នុងមួយសប្តាហ៍តាមដានភាពរីកចម្រើននៅក្នុងគោលដៅដាក់ចេញដែលជាកត្តាជំរុញឲ្យយើងអាចបន្តធ្វើអនុវត្តដោយសារតែជាធម្មតាយើងខ្លួនឯងជាអ្នកបង្កើតទម្លាប់រស់នៅប្រចាំថ្ងៃហេតុដូច្នេះបញ្ចូលគោលដៅសុខភាពទៅក្នុងទម្លាប់ប្រចាំថ្ងៃឧទាហរណ៍គឺដើរ15ទៅ30នាទីក្នុងមួយថ្ងៃក្រោយចេញពីធ្វើការជារឿងប្រសើរមួយហើយវានឹងក្លាយទៅជាផ្នែកនៃក្នុងជីវិតជាជាងការយកពេលវេលាធ្វើរឿងអត់ប្រយោជន៍ដើម្បីកំណត់គោលដៅត្រឹមត្រូវមួយគឺត្រូវដឹងខ្លួនឯងចង់ផ្លាស់ប្ដូរអ្វីដើម្បីឲ្យសុខភាពល្អចង់ចាប់ផ្ដើមពីអ្វីដើម្បីទទួលបានលើកទឹកចិត្តពីខាងក្នុងយើងគួរចាប់ផ្ដើមជាមួយអ្វីដែលយើងប្រកាសថាអាចធ្វើបានចំណែកឯចំណុចទី3គឺជ្រើសរើសគោលដៅសុខភាពដែលយើងចូលចិត្តទោះមិនចូលចិត្តទម្លាប់សម្រាប់គោលដៅសុខភាពក្តីគួរតែបដិញ្ញាចិត្តរក្សាទម្លាប់ឲ្យបានដោយជ្រើសរើសទម្លាប់ឬក៏សកម្មភាពសាមញ្ញណាមួយដែលយើងចូលចិត្តទម្លាប់ហាត់ប្រាណជួយបង្កើនអរម៉ូនអង់ដូហ្វីននាំឲ្យយើងមានអារម្មណ៍និងគំនិតវិជ្ជមានដើម្បីបន្តអនុវត្តគោលដៅសុខភាពសម្រាប់ជីវិតរបស់យើងជាមួយនឹងគ្នានេះដែរកំណត់សកម្មភាពសប្បាយៗបញ្ចូលទៅក្នុងទម្លាប់សុខភាពដូចជាស្ដាប់ចម្រៀងអំឡុងពេលកំពុងដើរលើម៉ាស៊ីនហាត់ប្រាណឬក៏ហាត់ប្រាណតាមការណែនាំនៅលើ YouTube ក៏ជារឿងល្អចំណែកឯទី4នោះគឺត្រៀមប្រឈមមុខទៅនឹងបរាជ័យគ្មាននរណាម្នាក់ល្អឥតខ្ចោះនោះទេយើងគ្រប់គ្នាសុទ្ធតែអាចបរាជ័យចំពោះការបដិញ្ញាបង្កើនទម្លាប់ណាមួយពេលខ្លះត្រូវរៀនទទួលស្គាល់និងធ្វើចិត្តបើទោះបីជាលទ្ធផលទទួលបានទាបជាងអ្វីដែលយើងរំពឹងទុកបែបនេះអាចជួយឲ្យយើងប្រឹងប្រែងបន្តទៅមុខដោយមិនបោះបង់ចោលដួលមិនមែនជាបញ្ហាទេបញ្ហាសំខាន់បំផុតនោះគឺចេះកែកំហុសខ្លួនឯងនិងចាប់ផ្ដើមម្ដងទៀតជាមួយនឹងការតាំងចិត្តខ្ពស់ជាងមុនផ្លាស់ប្ដូរទម្លាប់សុខភាពគឺចាំបាច់ណាស់ដើម្បីធានាថាគោលដៅសុខភាពអាចអនុវត្តទៅបានយូរអង្វែងទទួលបានជោគជ័យសម្រាប់គោលដៅសុខភាពសំខាន់បំផុតត្រូវថែទាំសុខភាពទាំងផ្លូវកាយនិងផ្លូវចិត្តមិនត្រូវឲ្យលះតិចតួចធ្វើឲ្យយើងបកក្រោយវិញជាដាច់ខាតឧបសគ្គធំនាំឲ្យរារាំងផែនការមានដូចជាជួបជុំជាមួយនឹងមិត្តភ័ក្តិឬក៏ហាត់ប្រាណមិនគ្រប់គ្រាន់ព្រោះត្រូវតែត្រៀមខ្លួនសម្រាប់ពិធីអ្វីមួយសុទ្ធតែអាចធ្វើឲ្យយើងបោះបង់គោលដៅចោលបានហេតុដូច្នេះត្រូវដឹងខ្លួនឯងឲ្យច្បាស់គុំបន្តខ្លួនឯងនិងបន្តអនុវត្តគោលដៅនៅថ្ងៃបន្ទាប់
ទី5គឺរង្វាន់និងការអបអរសាទរជាមួយនឹងភាពជោគជ័យត្រូវមានការសរសើរទទួលស្គាល់ជោគជ័យទាំងទោះជាតិចតួចក្តីដើម្បីបង្ហាញពីគោលពីការគោរពចំពោះខ្លួនឯងផ្ដល់រង្វាន់សម្រាប់ខ្លួនឯងក៏អាចជំរុញទឹកចិត្តពីខាងក្នុងខ្លួនយើងបានផងដែរព្យាយាមផ្ដោតទៅលើអ្វីដែលយើងគិតថាជាចំណុចខ្វះខាតទោះបីជាតិចតួចក្តីនឹងកែលម្អឡើងវិញកាន់តែជួយឲ្យជំនឿចិត្តយើងមោះមុតខ្លាំងឡើងគោលដៅពេលខ្លះគឺអាចសម្រាប់សុខភាពផ្លូវកាយដូចជាសម្រកទម្ងន់បង្កើនកម្លាំងល្បឿនឬក៏ធម៌ពលពេលខ្លះគឺអាចសម្រេចសុខភាពផ្លូវចិត្តដូចជាគ្រប់គ្រងទៅលើការឈឺចាប់ភាពតានតឹងអារម្មណ៍ឆេវឆាវឬក៏អាចដើម្បីជួយយើងឲ្យចេះប្រើគំនិតវិជ្ជមានដែលឈានទៅរកភាពជោគជ័យថ្មីមួយប្រសើរជាងអង្គុយគិតថាខ្លួនឯងបរាជ័យទោះបីជាគោលដៅអ្វីក៏ដោយត្រូវប្រកាសថាយើងអាចជួយឲ្យខ្លួនឯងប្រសើរជាងមុនបន្តិចម្ដងបន្តិចម្ដងទោះបីជាលទ្ធផលទទួលបានតិចតួចក៏ដោយក៏គួរតែចាត់ទុកថាជាជោគជ័យមួយដូចគ្នាបែបនេះកាន់តែជួយឲ្យយើងគោរពខ្លួនឯងដែលសុទ្ធតែជាការលើកទឹកចិត្តខ្លួនឯងដើម្បីឲ្យឈានសម្រេចគោលដៅថ្មីថ្មីបន្តទៀតក្រោយទទួលបានជោគជ័យរង្វាន់សម្រាប់យើងគឺអាចជាការថតរូបឬរក្សាទុកកំណត់ហេតុកំណត់វិជ្ជមានក៏ជាផ្នែកមួយជួយលើកទឹកចិត្តនិងសម្រាប់គោលដៅផ្សេងៗទៀតនាពេលអនាគតផងដែរបាទនេះគឺជាការលើកទឹកចិត្តខ្លួនឯងដើម្បីឲ្យសម្រេចគោលដៅនៅជីវិតបាទគឺតិចនិចលើកទឹកចិត្តខ្លួនឯងបាទគឺយើងអាចធ្វើទៅតាមតិចនិចទាំង5នេះដើម្បីឲ្យសុខភាពយើងកាន់តែល្អនិងអាចសម្រេចគោលដៅទៅបាននៅថ្ងៃអនាគតបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់ផងដែរបាទសូមអរគុណសូមគោរពលា